មកដឹងពីមូលហេតុលោកងួនចាន់ដេវីតមិនទាន់ហ្វមទេបើប្រកបកា អររយៈពេល4ឆ្នាំទៅហើយដែលតារាចម្រៀងរ៉េបងួនច័ន្ទឌេវីតនិងតារាចម្រៀងទេពបុរឹកបានក្លាយជាគូស្នេហ៍នឹងគ្នាដោយតារាវិក្ឃ្មេទាំងពីរដួងត្រូវបានមហាជួនអ្នកគំត្រូលជាច្រើនបានសរសើរពីទំហំចិត្តនៃក្តីស្រឡាញ់របស់អ្នកទាំងពីរដែលតែងតែផ្ដល់ឲ្យគ្នាពិតជាមានសុភមង្គលខ្លាំងណាស់ទោះជាមិនតានចូលរួងកាយ៉ាងណាក្តីតែងួនច័ន្ទឌេវីតនិងទេពបុរឹកបានចាប់ដៃគ្នាសាងស្គីឈ្មោះក្នុងវិស័យសិល្បៈនិងមុខចំណូលជាមួយគ្នាយ៉ាងជោគជ័យ យ៉ាងតាមមិញអ្វីដែលគូចាប់អារម្មណ៍មានអ្នកគមត្រនឹងមិត្តភ័ក្ជាច្រើនតែបានលើកឡើងថាតើថ្ងៃណាតារាទាំងពីរនោះនេះចូលរួងការស umnu នេះសុំបីតែទេបុព្រឹកផ្ទាល់ក៏បានបង្ហោះសារនៅលើកណន័យ Facebook របស់ខ្លួនដូចគ្នាថាមិនដឹងរៀបការពេលណាដែរបើគូសងសារមិនទាន់ហ្វុំខ្លួនរៀបការផងគ្រាន់តែទេបុព្រឹកបង្ហោះឃ្លានោះស្រាប់តែងួនច័ន្ទទេវិតក៏បានឆ្លើយតពីមូលហេតុដែលลูกមិនទាន់ហ្វុំគូស្ណាយរៀបការក៏ប្រុសតែរឿងមួយយ៉ាងជាក់ស្ដែង ងួនច័ន្ទទេវិតបានបញ្ជាក់ច្បាស់ច្បាស់ថាមើលអញ្ចឹងអញ្ចឹងអីខ្ជិលប្រាប់ឲ្យដឹងខ្លាចអត់ surprise ចាំតែដល់ថ្ងៃចាប់ច្រករោកូនក្រុមមកតែម្ដងអានឹងបាន surprise តាមរយៈសាររបស់លោកងួនច័ន្ទទេវិតយើងអាចដឹងថាលោកនឹងសុំទេពឧបប្រឹករៀបការនៅពេលណាមួយដែលស័ក្តិសមហើយលោកនឹងធ្វើឲ្យទេពឧបប្រឹកមានការភ្ជាប់ពាក្យសម្រាប់ការសុំរៀបការរបស់លោកផងដែរយើងចាំមើលទាំងអស់គ្នាថាតើលោកងួនច័ន្ទទេវិតនឹងធ្វើឲ្យទេពឧបប្រឹកមានការភ្ជាប់ពាក្យនៅថ្ងៃពិសេសនោះដោយវិធីណា លូមានតែរងចាំទស្សនាទាំងអស់គ្នាបន្តទៀតដើម្បីទទួលបានព័ត៌មានថ្មីថ្មីប្រចាំថ្ងៃកុំភ្លេចចុចពាក្យ Subscribe និងរួមកណ្ដឹង